ខ្ញុំមិនឃើញព្រមមួយបងប្អូនថ្ងៃនេះហ่ะនិយាយទៅខ្ញុំគេងអត់លក់មកជាអីប៉ុន្តែឥឡូវនេះគឺខ្ញុំទៅសួរកូនចៃខ្ញុំដងមូម៉ៅខ្លាំងអីចៃមកទាំងអត់ផាត់មុខទេអត់ផាត់មុខចាជួយសួរទៅថើឥឡូវថ្ងៃនេះគឺខ្ញុំមិនមែនមកគឺខ្ញុំមិនមែនមកធ្វើការអីហើយក៏មិនមែនមកសួរការងារអីដែរប៉ុន្តែខ្ញុំសូមសួរពីថ្លៃខ្លួនខ្ញុំចាថ្លៃខ្លួនខ្ញុំនាមចិត្តថ្លៃខ្លួនណាបាទព្រោះងាយ BA ទាំងម៉ឺនទាំងម៉ឺនសួរថាខ្ញុំនេះថៃខ្ញុំក៏អ៊ុំណាបាទវាយូរផងម្ដងហ្នឹងសឹកតាប៊ុំ KK អំអំបាទថាឥឡូវឲ្យខ្ញុំប្រហែលចាចុះបាទចុំមានទៀតទុកជូនចាយបាទបាទចាឥឡូវប្រហែលមកសួរថាមកផលិតផលប្រហែលទៀតនឹងមានផលិតផលថ្មីចូលខ្ញុំទៅតែប្រឹងទៅចាយអូយចានិយាយថាអូរបស់ថ្ងៃនេះពាក់សឹកអាយចេញសឹកមកទៀតបងប្អូនអរគ្នាទៅហើយគឺមានផលិតផលថ្មីចូលច្រើនណាស់ចាបានធ្វើ BA ច្រើនចាំមកថ្ងៃនេះខ្ញុំ BA ហ៎បាទចាខែ BA ប៉ុន្តែតាំងពីណាពីដៃមកប្រហែល2 3ឆ្នាំហើយខ្ញុំមិនដែលបានមួយពីការងារនឹងមិនតិចទេតែខ្ញុំរៀបចំខ្ញុំធ្វើជួបទុកជួងចាខ្ញុំក៏ជួបហ្មងហ៎ចាខ្ញុំធ្វើជួបទុកជួងចាហើយបោកពេលណាហ្មងបោកអើតោះបានដល់ថ្ងៃបោកហ្នឹងងាប់ហ្នឹងខ្ញុំនិយាយថា BA គេមកផ្ដិតម្ដាយបានមួយផ្ដិតម្ដាយបានមួយរួច BA នេះអត់មានរៀលហ្មងធំតែកបោកនេះធំតែកបោកទេហើយនិយាយថាវយូដល់ហើយវយូយ៉ាសាថ្លៃថ្លៃកន្លែងដល់ដែរចាំដល់ថ្ងៃបោកហ្នឹងចាំគាត់ជួបផងនិយាយថាខ្ញុំហ្មងថ្ងៃនេះវាខ្ញុំវាថាຕົកមិនសុខចិត្តឬដេកអត់មុខពីរថ្ងៃហើយនិយាយរឿង BA គេមកប្រដាច់ម្ដាយបានលុយប្រដាច់ម្ដាយបានលុយចំណាយត្រីដំណាំវិញហងរៀលគ្នានេះឥឡូវគិតមកចិត្តបានហើយកុំឲ្យតែយកលុយកុំឲ្យតែយកលុយទៅចំណាយទៀតនេះអូយដល់បងអូនចិត្តបានហើយគុំយកអីមកជឿចិត្តបានហើយអូយដល់បងនិយាយថា BA គេបានលុយត្រីដំណាំ BA ដែរគ្មានបានលុយគ្មានចេញលុយដល់បងអត់ចិត្តហ្មងកើតមកជាតិនេះសម្រាប់មានស្អាតដូចគេហ៎បងប្អូនមើលអូខេបងប្អូនអរគុណឥឡូវនេះយើងរងចាំផលិតផលថ្មីទៀតអស់គ្នាយេ